អានម្ដងទៀតឲ្យច្បាស់សំណាក់ម្ដាក់ផ្សេងទៀតអានបាទត្រឹមហ្នឹងហើយដែលខ្មែរយើងទៅអាមេរិកាំងធ្វើការនឹងខុសឥឡូវមិនឃើញទេខ្ញុំនេះចាដល់ព្រោះអំពើរំលងរបស់យើងក៏ត្រូវមានជួនដល់ព្រោះអំពើទុច្ចរិតរបស់យើងទេឯការពីចាលតែងំឲ្យយើងបាក់មេត្រីលុបបាក់ធ្លាក់លើសិនលើជួនហើយយើងរកជាបាក់ប្រុសឲ្យជាដល់សាស្នាក្នុងព័ន្ធនៅអំព្រំអូខេចប់តំណឹងហើយតំណឹងហើយតែខ្ញុំមិនចង់ចន់ចូលដល់ conclusion ខ្ញុំមិនចង់តំណឹងគ្រីស្ទានទាំងអស់មើលខននឹងបកប្រែដោយបើអាចអាចខុសមិនមែនអីចឹងទេដោយស្នាមរំពាត់របស់យើងយើងបានជាអីជាថាអាចធ្វើបានអូខេអូខេនឹងត្រូវប៉ុន្តែខ្ញុំចង់និយាយពួកមិនមែនចឹងទេចំណុចដែលគេនឹងខ្ញុំមិននិយាយចំណុចហ្នឹងទេនិយាយចំណុចដែលពួក Pentecostal គាត់យកខកម្ពីនឹងមួយមកហើយខ្ញុំមិនចង់ធ្វើចឹងទេឥឡូវត្រឡប់ទៅសិនយើងមិនចង់ចន់ចូលដល់ទីបញ្ចប់ conclusion ទេយើងធ្វើការ study សិនឥឡូវសេអេសាយឥឡូវ forget the ring tant អត់តមាន Christian ឡើយទេព្រះយេស៊ូវអត់តជាងមកទេនៅក្នុងពេលអេសាយហ្នឹងសិនចំពោះ53ហ្នឹងសិនអេសាយនេះគឺសរសេរសម្ដៅទៅសាសអ៊ីស្រាអែលនិយាយអំពី the man of sorrow suffering អ្នកបម្រើគឺសម្ដៅអំពីព្រះយេស៊ូវដែលនឹងត្រូវយាងមកតើណាអត់តនិយាយសម័យនេះពេលនេះសតវត្សនេះព្រះយេស៊ូវអត់តមានកាពីសញ្ញាថ្មីទេយើងនិយាយយើងដាក់ខ្លួនយើងនៅក្នុងសម័យហ្នឹងពេលហ្នឹងកាលនេះនៅក្នុងកាពីអេសាយហ្នឹងតើណាដើម្បីចង់ដល់ប្រភពដើមនោះកុំឲ្យតនខ្វល់រឿងណាផ្សេងដូចស្ដេចកាពីអេសាយហ្នឹងសម្ដៅទៅព្រះយេស៊ូវកុំតនគិតរឿងយើងកុំតនគិតរឿងជាតិតនគិតរឿងពួកផាណាកូស្ទោអេសាយជំពូក53ហ្នឹងអត់តមានគ្រីស្ទីនទេដូច្នេះយើងត្រូវយល់មើលថា textual version ហ្នឹងសរសេររបៀបសរសេរហ្នឹងហើយយើងយល់ថាអត្ថបទហ្នឹងសរសេរដោយសារ use literature អក្សរសាស្ត្ររបស់អ៊ីស្រាអែលរបស់សាសន៍អ៊ីស្រាអែលអក្សរសាស្ត្រដែលសរសេរហ្នឹងសរសេរភាសាហេប្រឺសម្ដៅទៅអ៊ីស្រាអែលហើយវារាប់រយឆ្នាំរាប់ពាន់ឆ្នាំមកទៀតវាមានពួកអ្នកប្រាជ្ញកម្ពីអ៊ីស្រាអែលហ្នឹងសរសេរជាសភៅថាមូតកំងទៀបញ្ជលអំពីអត្ថបទអេសាយ53ហ្នឹងហើយក្រោយមកទៀតវាមានតមកទៀតមានមីស្នាហ្នឹងក៏ជាកម្ពីអធិបាតដែលគេបញ្ជលសរសេរអំពីអេសាយ53ហ្នឹងទៀតហើយយើងតមកទៀតមករហូតមកដល់សម័យយើងនៅអឺរ៉ុបសម័យដល់អាមេរិកសម័យមកដល់យើងនេះខ្ញុំជឿថាបងប្អូនរៀនរបៀបនេះជារៀនដល់លំបាកវាការពិបាកធុញទ្រាន់ប៉ុន្តែយើងត្រូវតែប្រឹងបើយើងមិនប្រឹងតាមក្បួនតាមខ្នាតទេយើងបកប្រែកំពីកន្លែងហ្នឹងខុសនៃដើមហើយឥឡូវយើងមើលអស់ទាំងហ្នឹងហើយប្រវត្តិអស់ទាំងហ្នឹងហើយហើយយើងមើលទៅក្នុង Bible Commentary គឺមានថាកំពីអធិប្បាយរបស់ពួក Pastor ពួកគ្រូកំពីលមុន100ឆ្នាំមុនឬក៏អ្នកដែលល្បីដូចជា Matthew Henry Bible Commentary តើលោក Matthew Henry ក៏បញ្យល់នៅក្នុងអេសាយ53នោះយ៉ាងម៉េចណាហើយយើងមើលនៅក្នុង Bible Commentary ដទៃទៀតយើងមិនមែនមើលតែមួយនោះទេណាឥឡូវរួចហើយយើងមើលពាក្យ Exegesis original language ភាសាដំបូងនោះប្រើភាសាយ៉ាងម៉េចណាពាក្យនឹងយ៉ាងម៉េចហើយយើងមើលវយាករណ៍អក្សរសាស្ត្រពាក្យនឹងយ៉ាងម៉េចហើយយើងសិក្សាហើយយើងសិក្សាទៀតហើយបានយើងមើលថាអូត្រឡប់មើលម្ដងទៀតពីណាអានម្ដងទៀតខតដើមម្ដងទៀតណាអានម្ដងទៀតហើយនឹងបញ្ចប់កន្លែងហ្នឹងឯកាវិជ្ជាដែលនាំឲ្យយើងបានជាមេត្រីនោះបានធាក់ទៅលើអង្គរហើយយើងរាល់គ្នាបានប្រោះឲ្យជាដោយសាស្នាប្រពន្ធនៅអង្គរអូខេច្រើនណាស់បើតអត់មានពេលគ្រប់ទេ
អ្វីដែលគម្ពីរអេសាននិយាយនេះគឺសំដៅទៅព្រះយេស៊ូវសំដៅទៅសេចក្តីទុក្ខវេទនារបស់ព្រះយេស៊ូវគេវាធ្វើបាបឥឡូវសួរតន្តិចាច្រើនទៀតមិនដល់អស់សេចក្តីទេរបួសខ្ញុំសិក្សាពាក្យហ្នឹងវូនស្អីរបួសព្រះយេស៊ូវពេលតែគេវានឹងរំពាត់មិនមែនរបួសទេហ្នឹងតែថាពាក្យខ្មែរពាក្យអង់គ្លេសវាត្រូវជួមដែលគេវាយនឹងរពាត់នឹងទៅវាជួមឈាមនៅខាងក្នុងមិនមែនបែកចេញទៅជារបួសបែកហែកខ្លាំងទេវាជួមនៅក្នុងហ្នឹងដូច្នេះសូម្បីតែពាក្យរបួសហ្នឹងក៏យើងបកប្រែពីហេប្រឺមកក៏ខុសដែរឥឡូវដើម្បីសង្ខេបបញ្ចប់កន្លែងនេះថាត្រង់ទៅនេះខ្ញុំអស់សេចក្តីមិនពេញចិត្តទេតែត្រូវតែពេលវេលាទៅកំណត់ប្រោះឲ្យជាដល់រំពាត់ព្រះយេស៊ូវនោះមិនមែនជាប្រោះជំងឺខាងលោកីយ៍នេះទេជាខាងព្រលឹងវិញ្ញាណជាឲ្យយើងបានមានសន្តិភាពជាមួយនឹងព្រះឲ្យយើងមានសន្តិសុខយើងក្លែងខ្លាយទៅជាសត្រូវហើយយើងខ្លាយទៅជារាសព្រះអង្គជាមេត្រីនឹងព្រះមិនមែនប្រោះឲ្យយើងជាជំងឺនោះទេហើយពួកផេនតេកូស្តយកអាមខនឹងឯងដល់សោតដល់ស្រែកអូតំណាងដោយសាររបួសព្រះអង្គយើងបានជាហើយណឯងឈឺនៅដល់របួសព្រះអង្គបានជាចឹងជាអំពីព្រះយេស៊ូវសោះអត់មានមកយានដល់យើងផងទំនៀមអេសាយទាំងមូលចុះណែគឺពួកផេនតេកូស្តធ្វើតែប្រដេះប្រដាហ្នឹងអាហ្នឹងគេហៅថា miss quote out of context យើងយកតែមកខមកយើងអត់យល់សាច់រឿងអស់តែហ្នឹងទេហើយថ្ងៃក្រោយនឹងនិយាយអំពីស្អីឈឺស្អីឈឺស្អីគេឈឺជំងឺអរគុណព្រះអង្គផ្អាប់នឹងចាស់វែងហើយថ្ងៃនេះសូមយើងសូមរំចិត្តទាំងអស់គ្នាដើម្បីលៀងព្រះអង្គចាស់ខ្ញុំ